ការយូរដែរហើយនៅសល់អីគេមានផ្ទះគេមានឡានគេមានដីចូលឯងនៅសល់អីសល់អីបានប្រមាណខំប្រឹងធ្វើការយូរដែរហើយនៅសល់អីគេមានផ្ទះគេមានឡានគេមានដីចូលឯងនៅសល់អីសល់អីបានប្រមាណ នៅផ្ទះមានក្តីសោកដេកសណោរស់មិនស្រួលទេមកចង់ដឹងតែរឿងគេចុះមិនខំរដូចគេចង់មានចំណូលត្រូវហ៊ានចំណាយទើបវាបានចំណេញគេមានចំណាប់ពួកអាចចំណែននៅធ្វើស្ញាញ់ចំណងចំណូលចំណេះខុសគ្នាឯងកុំមកច្រេញប្រយ័ត្នតែគេមានវិញគេដើរហួសឯងដូចតែគ្នាគេព្រឹត្តព្រៀងគេព្រុសប្រាស់គេប្រេប្រុងជំនាន់ម៉ែជំនាន់តាជំនាន់កុងក៏មកកំពុងក៏អាចរស់បានមកគ្រីទៅគេដឹងថាឯលយហើយទៅគេដឹងថាឯមានហើយចុះកុំមកចាំលក់លើបើការងារវាខុសគ្នាខំប្រឹងធ្វើការយូរដែរហើយនៅសល់អីគេមានផ្ទះគេមានឡានគេមានដីចូលឯងសល់អីសល់អីបានប្រមាណសល់អីសល់អីបានប្រមាណខំប្រឹងធ្វើការយូរដែរហើយនៅសល់អីគេមានផ្ទះគេមានឡានគេមានដីចូលឯងនៅសល់អីសល់អីបានប្រមាណកើតលើដីពងរៀបដូចមានជីវិតដែលឆោតកដៀតប៉ុន្តែមិនធ្វើឲ្យចោលមកចិត្តពេលខ្ញុំចេញក្រៅខ្ញុំត្រូវបន្តចេះសន្សំសំចៃខ្ញុំកាយខ្ញុំកនឲ្យមានតម្លៃឆ្នៃរឿងជីវិតចេញពីបាត់ដៃហើយកិច្ចឲ្យផុតពីភាពក្រីក្របើមិនសាលបងជីវិតវាមិនទៅដឹងកើតបានតែមួយជាតិកុំឲ្យយិតគេថាមិនប្រឹងយើងកាយយើងខៃយើងមានតម្លៃអត់ឧបមាទូមាត់មិនសូវនិយាយតែបេះដូងមានមហិច្ឆតាឥឡូវក៏ចង់និយាយឲ្យចំប្រធានបទមិនខ្លាចទេពួកមនុស្សដែលមានសម្ដីដូចទេវតាគេយើងអត់មាត់គេថាអត់មាត់ពួកម៉ាក់ខ្ញុំជាអ្នកលេងពេលជួបក៏ត្រូវខ្ញុំចាប់ផ្លាត់អូមិនសូវជាខ្វល់មិនសូវជាខ្វាយនឹងពាក្យសម្ដីអ្នកទៅនៅចាំតែទៅហើយអ្នកនិយាយនៅតែនិយាយសង្គមនេះសែនចង្អៀតបើអ្នកមិនឆ្លៀតប្រកាសជាស្បៃខំជីវិតយើងអ្នកសារ៉េកុំបាច់ទៅខ្វល់ពីអ្នកដទៃខំប្រឹងធ្វើការយូរហើយវាសល់អីគេសល់ផ្ទះគេសល់ឡានគេសល់ដីចូលឯងនៅសល់អីនៅសល់អីនៅសល់អីខំប្រឹងធ្វើការយូរហើយនៅសល់